ទី1គូពិសេសទី1ទឹកទី1មង្គលក្រហមថៃចន្ទថាបាទជាមួយនឹងហាត់ណៃមង្គលឃីវប្រភេទមុន54គីឡូក្រាមជាលោជើងឆ្វេងពីហាត់ណៃទាត់ជើងស្ដាំមួយពីចន្ទថាប្រភេទមុន54គីឡូក្រាមគាត់ធន់គួនមួយទាត់សងឲ្យពេញក្រដាប់ដៃឆ្វេងទៅទៀតពីចន្ទថាចូលទៅអោបគ្នាទឹកទី1ទឹកដំបងប៉ុន្តែទឹកធ្ងន់បោះជង្គង់ឆ្វេងពីណៃហាត់ណៃលោកអញ្ញាកដាលបបែកចរត់ជើងស្ដាំមួយពីចន្ទថាចរត់ជើងឆ្វេងចលោជើងឆ្វេងថែមទៀតអោបបោះជង្គង់ហែម៉ាំជង្គង់ទៀតអោបជើងស្ដាំពីហាត់ណៃចន្ទថាសងស្ដាំមកវិញថែមកដាប់ដៃឆ្វេងថែមទៀតទាត់ជើងស្ដាំចាប់ជាប់កណ្ដាប់ដៃស្ដាំមកវិញពីចន្ទថាបោះជង្គង់ឆ្វេងពីហាត់ណៃបាច់ពវលមកជុំលោកអញ្ញាកដាប្របែកហែមបាមកជង្គង់ទៀតចន្ទទាត់ដូរជើងគ្នាថែមកណ្ដាប់ដៃឆ្វេងថែមស្ដាំរទៀតបោះជង្គង់សងមកវិញបោះជង្គង់ស្ដាំថែមស្ដាំមកវិញពីហាត់ណៃបោះជង្គង់ស្ដាំពីហាត់ណៃសងថែមមកទៀតពីថៃចន្ទថាលោកអញ្ញាកដាប្របែកទាត់ជើងស្ដាំមួយថែមជើងឆ្វេងមួយមកទៀតបោះជង្គង់ស្ដាំបោះជង្គង់ឆ្វេងសងស្ដាំទៅវិញទៀតអោបគ្នាលោកអញ្ញាកដាបបែកចន្ទថាទាត់ជើងស្ដាំទល់ជើងឆ្វេងពីហានណៃទាត់ធាក់ទល់គ្នាអាយ៉ាចំកន្លែងណាគេអាយ៉ាយ៉ូយ៉ូយកុសលតកាប្រកួតក្រោយបន្តការប្រកួតមកទៀតក្រាប់ដើមទឹកទី1ចូលមកធាក់យកទៀតដូរក្តាប់ដៃឆ្វេងថែមឆ្វេងថែមស្ដាំមកវិញថែមអោបជាប់រុញលោកអញ្ញាក្តាប់បបែកចូលមកវិញទៀតទាត់ជើងស្ដាំមួយថែមមកឆ្វេងមួយទៀតពីហាត់ថ្ងៃបោះជង្គង់មកវិញពីចន្ទថាលោកអញ្ញាក្តាប់បបែកទាត់ជើងស្ដាំកណ្ដាប់ដៃឆ្វេងមកថែមទៀតអោបបោះជង្គង់ឆ្វេងពីហាត់ណៃបោះជង្គង់ឆ្វេងថែមសាមដោសងមកវិញជង្គង់អោបជាប់ផុតពីដៃហើយអីយ៉ាលោកអញ្ញាកណ្ដាប់បបែកចូលទៅធាក់បត់ជើងឆ្វេងមួយអោបក្រៀកកកអេក្បាច់នេះសាហាវណាស់បើ MMA ផ្ដួលភីងនេះម្ដងទាត់ជើងស្ដាំមួយបោះជង្គង់ឆ្វេងថែមសាមជាប់ទឹកទី1ទឹកទី2គូពិសេសទី1ទឹកទី2ជាបន្តទៀតប្រភេទមុន54គីឡូក្រាមហើយចន្ទថាហាត់ណៃធាក់ឆ្វេងជាប់តែកណ្ដាប់ដៃអីយយទឹកទី2ប្រចាំប្រាំនេះម្ដងអត់មានចាំចុងទឹកទេបោះជង្គង់យកជង្គង់ស្ដាំលើកប្រុងយ៉ាងម៉េចចេះប្រុងយ៉ាងម៉េចចេះអីយយអូកុសលមួយអរទេបាទនេះរូបភាពយឺតជង្គង់ចាប់ជាប់ហើយថៃចន្ទថាព្យាយាមរើចេញតែមិនដែរជាប់ក្លេទៅហើយបាទបាទមិនស្រាលទេបងប្អូនបាទមិនស្រាលទេធ្ងន់ធ្ងន់ណាបាទ
ចង្គង់បាទដល់ច្រមុះខាងលើតែម្ដងបាទបាទលោកហាត់ច្រើនមែនតើបាទច្រាលចេញពីច្រមុះបាទរបស់ចិត្តសមគុណបងកុលខៀវហាដៃឈ្នះគណៈកោបង្គោលក្រហមដែលគណៈកោបង្គោលក្រហមថៃចន្ទាសំឡាប់នៅក្នុងទឹកទី2